ទេសនិកជនជាទីមេត្រីលោកអានតូនីហ្វាស៊ីដែលជាអ្នកជំនាញកម្ពូលផ្នែកជំងឺឆ្លងរបស់សហរដ្ឋអាមេរិកនៅថ្ងៃច័ន្ទសប្តាហ៍នេះបានឲ្យដឹងថាសហរដ្ឋអាមេរិកអាចនឹងដកបម្រាមធ្វើដំណើរចេញពីតំបន់អាហ្វ្រិកខាងត្បូងវិញបើទោះបីជាមេរោគបំលែងថ្មីអូមីក្រុងកំពុងរាតត្បាតខ្លាំងយ៉ាងណាក្តីនេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារព័ត៌មានរ៉យទ័រនៅរុស្ស៊ីថ្ងៃអង្គារទី21ខែធ្នូឆ្នាំ2021នេះ អ្នកជំនាញកម្ពុជាផ្នែកជំងឺឆ្លងរបស់សហរដ្ឋអាមេរិកលោកវិជ្ជបណ្ឌិតអានតូនីហ្វាស៊ីនៅថ្ងៃច័ន្ទសប្តាហ៍នេះពេលវេលានៅវ៉ាស៊ីនតោនបានយល់ថារដ្ឋបាលប្រធានាធិបតីអាមេរិកលោកโจបៃដិនកំពុងពិចារណាបន្ធូរបន្ថយវិធានការរដ្ឋបិទលើការធ្វើដំណើរជាមួយបណ្ដាប្រទេសនៅតំបន់អាហ្វ្រិកខាងត្បូងស្របពេលដែលអត្រាឆ្លងវីរុសកូវីដ-19បំផ្លាញថ្មីអូមីក្រុងនៅសហរដ្ឋអាមេរិកកំពុងកើនឡើងយ៉ា
ែក្លឹបសារព័ត៌មានជាថាយើងតំណងជានឹងបន្ធូរបន្ថយវិញក្នុងពេលឆាប់ៗនេះដោយសារវីរុសកូវីដ -19 បំផ្លាញថ្មីអូមីក្រុងបានឆ្លងរីករាលដាលគ្រប់គ្រាន់ហើយនៅក្នុងប្រទេសរបស់យើងយើងបានអនុញ្ញាតឲ្យប្រជាជនមកពីបណ្ដាប្រទេសផ្សេងទៀតដែលមានករណីឆ្លងច្រើនឬច្រើនជាងបណ្ដាប្រទេសនៅតំបន់អាហ្វ្រិកខាងត្បូងទៅទៀតដូច្នេះតំណងជាយើងនឹងពិនិត្យមើលវាដោយយកចិត្តទុកដាក់បំផុតដើម្បីស្វែងយល់ថាតើយើងអាចបន្ធូរបន្ថយវិញបានដែរឬទេសហរដ្ឋអាមេរិកកាលពីថ្ងៃទី29ខែវិច្ឆិកាកន្លងទៅបានហាម5ជនបរទេសស្ទើរតែទាំងអស់មិនឲ្យចូលមកកាន់ប្រទេសរបស់ខ្លួនប្រសិនបើពួកគេស្ថិតនៅក្នុងប្រទេសមួយក្នុងចំណោមបណ្ដាប្រទេសនៅតំបន់អាហ្វ្រិកខាងត្បូងចំនួន8រួមទាំងប្រទេសអាហ្វ្រិកខាងត្បូងផងដែរក្នុងរយៈពេល14ថ្ងៃចុងក្រោយក៏បញ្ជាក់ថាវានៅតែមិនទាន់ច្បាស់ទេថានៅពេលណាដែលវិធានការរឹតបន្តឹងអាចត្រូវបានដកចេញប៉ុន្តែមន្ត្រីឧស្សាហកម្មធ្វើដំណើរបាននិយាយថាវាអាចកើតឡើងភ្លាមៗនៅសប្តាហ៍នេះប៉ុន្តែខាងសេតវិមានមិនទាន់បានធ្វើការអត្ថាធិប្បាយភ្លាមៗជុំវិញបញ្ហានេះទេ